Sony បន្ថែមមុខងារ Alexa នៅក្នុងការស្ដាប់ជំនាន់ថ្មីការស្ដាប់របស់ក្រុមហ៊ុន Sony model WH-1000XM3 គឺជា model ការស្ដាប់ដែលមានសមត្ថភាពលុបសំឡេងរំខានបានល្អជាងគេដែលអ្នកអាចរកទិញបាននៅក្នុងទីផ្សារនាពេលបច្ចុប្បន្នហើយនៅក្នុងព្រឹត្តិការណ៍ CES 2019 ក្រុមហ៊ុន Sony កំពុងបន្ថែមមុខងារដ៏មានសារៈសំខាន់មួយទៀតទៅក្នុងផលិតផលការស្ដាប់ដ៏ទំនើបនេះនោះគឺមុខងារ Alexa របស់ Amazon នាពេលឆាប់ៗនេះក៏នឹងមានវត្តមាននៅការដំឡើងនៅលើការស្ដាប់តាមរយៈការអាប់ដេតដោយប្រើប្រាស់កម្មវិធី Headphone Connect App របស់ក្រុមហ៊ុន Sony នេះមានន័យថាជាមួយការចុចប៊ូតុងមួយអ្នកអាចបញ្ជាឲ្យ Virtual Assistant ឲ្យដំណើរការចាក់ចម្រៀងបដូរបទចម្រៀងឆ្លើយតបនឹងសំណួរដែលអ្នកកំពុងស្វែងរកចម្លើយនិងការធ្វើការគ្រប់គ្រងលើឧបករណ៍ Smart Home ដែលអ្នកបានភ្ជាប់ជាមួយគ្នាលើពីនេះទៀតការអាប់ដេតថ្មីនេះក៏នឹងបង្ហាញវត្តមានសម្រាប់ model 1000X ចាស់ចំនួន2 model ផ្សេងទៀតផងដែររួមមាន model WH-1000XM2 និង model WI-1000X ជាមួយគ្នានេះផងដែរវាក៏ជាប្រការដ៏ល្អមួយផងដែរដែលក្រុមហ៊ុន Sony ក៏បានបន្ថែមមុខងារថ្មីនេះសម្រាប់ផលិតផលការស្ដាប់ model ចាស់ជំនួសឲ្យការជំរុញការអាប់ដេតត្រឹមតែនៅលើផលិតផលថ្មីនោះនេះអាចជាយុទ្ធសាស្ត្រទីផ្សារដ៏ល្អមួយសម្រាប់ការទាក់ទាញអតិថិជនថ្មីបន្ថែមសូមចូលទៅកាន់ Channel YouTube របស់យើងខ្ញុំនិងចុច Subscribe ព្រមទាំងចុចសញ្ញារូបកណ្ដឹងដើម្បីបានទទួលព័ត៌មានថ្មីបន្ថែមសូមអរគុណ